ស្នេហ៍ពិតមិនកឹកលើរូបសម្រស់សារ4ថ្ងៃទៀតចូលរោងការយ៉ែមស្រីពេជ្រសារភាពត្រង់ត្រង់ថាខ្លួនធ្លាក់ក្នុងកង្ហុកស្នេហ៍ពូនីពិតណាស់អ្នកគាំទ្រក្នុងកម្មវិធីផ្ទះអ្នកចិត្តខាងជាពិសេសអ្នកគាំទ្រពិធីការនីកញ្ញាយ៉ែមស្រីពេជ្រនិងពូនីបាទជាបានជ្រាបហើយថាកាលពីថ្ងៃទី28ខែឧសភាឆ្នាំ2024កន្លងផុតទៅមានសិល្បករសិល្បៈការនីជាច្រើនបង្ហោះធីបការរបស់តារាប្រុសស្រីទាំងពីរធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្នុងធីបការដែលបង្ហោះឡើងពីអ្នកក្នុងរង្វង់សិល្បៈដែលបញ្ជាក់ថាមង្គលការរបស់កញ្ញាយ៉ែមស្រីពេជ្រនិងពូនីនោះក៏បានឃើញថាពិធីមង្គលការនេះរៀបចំនៅថ្ងៃទី7ខែមិថុនាឆ្នាំ2024ខាងមុខនេះនៅឯស្ថានីយ៍ទូរទស្សន៍ PNN យ៉ាងណាដំណឹងដល់ភ្ញាក់ផ្អើលមួយនេះកំពុងស្ថិតក្នុងភាពអាចកំបាំងនៅឡើយខណៈពេលដែលមានមហាជនមួយចំនួនបានដាក់ការសង្ស័យថាដំណឹងពីការចូលរោងការរបស់តារាទាំងពីរខាងលើនេះទំនងមិនមែនជាការពិតនោះឡើយពោលអាចជាការធ្វើលេងប្រេងដើម្បីបញ្ញាអារម្មណ៍ទស្សនិកជនប៉ុណ្ណោះខណៈពេលដែលគេគិតថាទាំងអស់នេះអាចជាការសម្ដែងនៅក្នុងព្រឹត្តិការណ៍មួយនៃកម្មវិធីស្ថានីយ៍ទូរទស្សន៍ PNN ដែលអ្នកទាំងពីរជាពិធីករប៉ុណ្ណោះមានចំណុចសំខាន់មួយចំនួនដែលគេកត់សម្គាល់ថាដំណឹងចូលរោងការរបស់ញ៉ែមស្រីពេជ្រជាមួយពូនីអាចមិនមែនជាការពិតនោះគឺទីតាំងប្រារព្ធពិធីនិងធីបការអញ្ជើញអ្នកសិល្បៈមិនទទួលបានពីសម័យខ្លួននោះឡើយសម្រាប់ទីតាំងប្រារព្ធពិធីរហូតមកទល់នឹងពេលនេះគេកម្រឃើញមានអ្នកសិល្បៈណាមួយយកទីតាំងរបស់ស្ថានីយ៍ទូរទស្សន៍ធ្វើជាកន្លែងប្រារព្ធពិធីមង្គលការរបស់ខ្លួនឡើយបើទោះបីជាខ្លួនបានធ្វើការនៅទីនោះរាប់ឆ្នាំក៏ដោយដោយឡែកសម្រាប់ធីបការដែលបានអញ្ជើញភ្ញៀវជាអ្នកសិល្បៈដូចគ្នានោះគឺមិនទទួលបានពីសម័យខ្លួនទាំងពីរអ្នកនោះឡើយពោលបែរជាបានពីអ្នកដឹកនាំកម្មវិធី producer របស់ស្ថានីយ៍ទូរទស្សន៍ PNN ទៅវិញនេះបើយោងតាមការបញ្ជាក់របស់តារាសម្ដែងលោកជាសវណ្ណរាដែលបានអះអាងថាលោកក៏ជាអ្នកសិល្បៈម្នាក់ដែលត្រូវបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនោះដែរលោកជាសវណ្ណរាបានបញ្ជាក់ថារឿងនេះខ្ញុំអត់ច្បាស់ដែរព្រោះខ្ញុំគ្រាន់តែទទួលបានលិខិតអញ្ជើញនេះពី producer របស់ស្ថានីយ៍ទូរទស្សន៍ PNN តាមបីឲ្យចូលរួមផងហើយរឿងនេះខ្ញុំបានតាក់ទងទៅស្រីពេជ្រនិងពូនីតែមិនលើកសោះយ៉ាងណាក្រោយពីមានការស្រពេចស្រពិលពីអ្នកគាំទ្រថាមង្គលការរបស់យ៉ែមស្រីពេជ្រនិងពូនីជាការពិតឬយ៉ាងណានោះស្រាប់តែនៅថ្ងៃទី29ខែឧសភាឆ្នាំ2024នេះស្រាប់តែមានការបង្ហោះនៅទិដ្ឋភាពហើយចំនួនរបស់យ៉ែមស្រីពេជ្រនិងពូនីនៅខាងមុខស្ថានីយ៍ទូរទស្សន៍ PNN តែយ៉ាងណាវីដេអូនោះបានបង្ហោះមិនបានប៉ុន្មាននាទីផងក៏ត្រូវលុបចោលវិញលើសពីនេះអ្វីដែលកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍នោះកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2024កន្លងទៅបើតាមការបង្ហោះវីដេអូពីនាយប្រេកនិងលោករីយ៉ាណូបានបង្ហាញឲ្យឃើញពីកម្មវិធីជប់លៀងលៀបភាពនៅលាវរបស់កញ្ញាយ៉ែមស្រីពេជ្រនិងពូនីពោពេញដោយភាពសប្បាយរីករាយជាងនេះទៅទៀតនៅក្នុងវីដេអូជប់លៀងលៀបភាពនៅលាវរបស់កញ្ញាយ៉ែមស្រីពេជ្រនិងពូនីនោះដែរតារាប្រុសស្រីទាំងពីរហាក់បង្ហាញអារម្មណ៍រំភើបដោយម្នាក់តន្ទឹងរង់ចាំឲ្យដល់ថ្ងៃមង្គលការក្នុងពេលឆាប់ៗខាងមុខនេះទៀតផងម្យ៉ាងវិញទៀតអ្វីដែលធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍កញ្ញាយ៉ែមស្រីពេជ្របាននិយាយដោយមិនលាក់លៀមនោះទេដោយនាងបង្ហាញក្តីរំភើបនិងបន់ឲ្យដល់ថ្ងៃចូលរោងការឆាប់ឆាប់អ្វីដែលកាន់តែញាក់ផ្អើលនោះកញ្ញាយ៉ែមស្រីពេជ្របានសារភាពថានាងធ្លាក់ក្នុងចង្ហុកស្នេហ៍ពូនីយ៉ាងណាភាពផ្អែមល្ហែមរបស់អ្នកទាំងពីរក៏នៅតែធ្វើឲ្យមហាជនអ្នកគាំទ្រពួកគេមិនទាន់ច្បាស់លាស់ក្នុងចិត្តនៅឡើយខណៈពួកគេកំពុងរង់ចាំថ្ងៃទី7ដែលជាថ្ងៃជ័យរបស់អ្នកទាំងពីរ